ការចិញ្ចឹមទីកាប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីកាប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទីកាប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីកាប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីកាប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទីកាប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីកាប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីកាប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទីកាប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីកាប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីកាប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទីកាប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីកាប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីកាប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ
2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទាពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមាត្រាប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ច
ទីពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបីទីឈីចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមីមីត្រប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទីពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបីទីឈីចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមីមីត្រប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទីពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបីទីឈីចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមីមីត្រប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទីពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ចបើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទាមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបីទីឈីចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមីមីត្រប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូលការចិញ្ចឹមទីការប៉ានៅផ្ទះលក្ខណៈគ្រួសារអាចធ្វើបានងាយប្រសិនបើរៀបចំបានល្អនេះជាវិធីសំខាន់ 1. ជ្រើសរើសពូជល្អជ្រើសកូនទីការប៉ាដែលមានសុខភាពល្អភ្នែកភ្លឺសកម្មនិងគ្មានរោគសញ្ញាជំងឺ 2. សង់ទ្រុងត្រូវស្ងួតស្អាតមានខ្យល់ចេញចូលល្អការពារពីភ្លៀងព្រះអាទិត្យនិងសត្វព្រៃ 3. ផ្ដល់ចំណីកូនទាផ្ដល់ចំណីសម្រាប់កូនទានិងទឹកស្អាតជានិច្ចទីពេញវ័យអាចបន្ថែមស្រូវពោតបាយបន្លែនិងស្មៅរួមជាមួយចំណីសម្រេច 4. ទឹកសម្រាប់ផឹកនិងងូតដាក់ទឹកស្អាតឲ្យផឹកជានិច្ច
បើមានអាងទឹកតូចឬស្រះទឹកនឹងជួយឲ្យទីមានសុខភាពល្អ 5. ថែរក្សាសុខភាពសម្អាតទ្រុងជាប្រចាំបំបែកទីឈឺចេញពីហ្វូងពិគ្រោះជាមួយពេទ្យសត្វអំពីការចាក់វ៉ាក់សាំងនិងការការពារជំងឺ 6. ការបង្កាត់ពូជរក្សាមីមីត្រប្រហែលទីឈ្មោល1ក្បាលទៅទីញី4 5 1ក្បាលដើម្បីឲ្យការបង្កកំណើតមានប្រសិទ្ធភាពបើចិញ្ចឹមបានល្អទេការប៉ាអាចផ្ដល់ទាំងសាច់និងកូនទាសម្រាប់បរិភោគក្នុងគ្រួសារឬលក់បង្កើនចំណូល